សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកពាក្យ one ហើយនិងពាក្យ once មកបង្ហាញអ្នកទាំងអស់គ្នាថាតើពាក្យ one ហើយនិងពាក្យ once ហ្នឹងខុសគ្នាដូចម្តេចខ្លះណាហើយមានការប្រើប្រាស់ខុសគ្នាដូចម្តេចខ្លះឬដូចគ្នាដូចម្តេចខ្លះអញ្ចឹងពាក្យទាំងពីរហ្នឹងគឺជាការសំណូមពររបស់គ្នាយើងឲ្យខ្ញុំពន្យល់អំពីអត្ថន័យរបស់វាអូខេតោះយើងចាប់ដើមចូលតែម្ដងអញ្ចឹង one ហើយនិង once អូខេអានេះអានថា once អានេះអាន one ធម្មតាអញ្ចឹង I use if it is clear what we are talking about ត្រូវបានប្រើប្រាស់បើសិនជាយើងច្បាស់នៅអ្វីដឹងច្បាស់ឬក៏ច្បាស់នៅអ្វីដែលយើងកំពុងតែនិយាយអំពីវាណាគេប្រើ one ព្រោះតែយើងដឹងច្បាស់ពីអ្វីដែលយើងកំពុងតែនិយាយអំពីវាអញ្ចឹងទី2 I use to avoid repetition អូខេពាក្យ one ហើយនឹង one ហ្នឹងប្រើគឺត្រូវបានប្រើប្រាស់ដើម្បីជៀសវាងកុំឲ្យនិយាយពាក្យដែលហ្នឹងចាំខ្ញុំឧទាហរណ៍ខ្ញុំប្រាប់តែម្ដងណាធ្វើម៉េចជៀសវាងកុំឲ្យនិយាយមកដែលអូខេឧទាហរណ៍ I have a phone but I need another one អូខេ I have a phone but I need another one អញ្ចឹងខ្ញុំមានទូរស័ព្ទមួយប៉ុន្តែខ្ញុំត្រូវការអាមួយទៀតប៉ុន្តែយើងអាចនិយាយថា I need another phone តាមពិត another one ហ្នឹងមានថា another phone ប៉ុន្តែ phone និយាយពីខាងដើមហើយមែនទេអញ្ចឹងយើងអត់អាចនិយាយពីរដងទេបើនិយាយពីរដងវាជន់ពាក្យអញ្ចឹងគេនិយាយថា I have a phone but I need another one អូខេខ្ញុំមានទូរស័ព្ទមួយហើយប៉ុន្តែខ្ញុំត្រូវការអាមួយទៀតមិនន័យថាខ្ញុំត្រូវការទូរស័ព្ទមួយទៀតប៉ុន្តែគេអត់ប្រើ another phone ទេគេប្រើតែ another one ជាលុះ another phone អញ្ចឹងលុប phone ចេញអូខេប៉ុន្តែមានន័យថា another phone អូខេឥឡូវយើងមើលឧទាហរណ៍មួយទៀត I like this shoe អូខេ I like this shoe អញ្ចឹងខ្ញុំចូលចិត្តខ្ញុំស្រឡាញ់ស្បែកជើងទាំងស្បែកជើងនេះ but let us buy this one អញ្ចឹងខ្ញុំចូលចិត្តស្បែកជើងទាំងនោះស្បែកជើងនោះពួកនោះស្បែកជើងនោះ but let us buy this one let's buy this one this one មាន s អូខេអញ្ចឹងខ្ញុំចូលចិត្តស្បែកជើងនោះស្បែកជើងគឺធម្មតាភាសាអង់គ្លេសគេហៅថាវាពីជាភពវចនៈឲ្យវាទិញមកគូអញ្ចឹងគេប្រើ those shoes ស្បែកជើងមកគូនោះឬក៏គូនោះ but let us buy those one អូខេ those one នេះមានន័យថា those shoe this one មានន័យថា this shoe អញ្ចឹងតើពួកយើងទិញអានេះវិញទេណាទិញអានេះវិញទៅអញ្ចឹងមានន័យតើពួកយើងទិញស្បែកជើងនេះទៅណា let us buy this one មានន័យថា let us buy this shoe សូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ Use one or one to replace the noun you used before អូខេuse one or ones to replace the noun you used before អញ្ចឹងយើងប្រើពាក្យ one ហើយនិងពាក្យ once ហ្នឹងដើម្បីជំនួសនៅនាមដែលយើងបានប្រើពីមុនមកហើយប្រើពីមុនហ្នឹងមិនពីមុនយើងប្រើ those shoe អញ្ចឹងខាងក្រៅយើងលេងប្រើ shoe ហើយយើងប្រើ s ណា one មាន s ណាដែល shoe ជាភូវចនៈអូខេ if noun is singular you use one អូខេបើសិនជានាមវាជាឯកវចនៈយើងប្រើពាក្យ one ទៅទេណាឧទាហរណ៍ដូចជា phone នេះទូរស័ព្ទហ្នឹងតែមួយឯងមែនទេយើងប្រើ one ណា if noun is plural you use once អូខេបើសិនជានាមវាជាពហុវចនៈយើងប្រើ once មាន s អូខេឧទាហរណ៍ដូចស្បែកជើងនេះគឺយើងប្រើ shoe អត់អូខេយើងប្រើ one ទេណា once អូខេអញ្ចឹងយល់អស់គ្នាណាយល់ច្បាស់នៅបើសិនអត់ច្បាស់អាច comment សួរណា What about uncountable noun ចុះនាមរាប់អត់បានវិញធ្វើម៉េចទៅអញ្ចឹងចំណុចទាក់ទងនឹងការប្រើជាមួយ uncountable noun ខ្ញុំនឹងបង្ហាញនៅចុងបញ្ចប់ណាមានសារៈសំខាន់ណាស់ខ្ញុំនឹងបង្ហាញនៅចុងបញ្ចប់ឲ្យអ្នកនរគ្នាបានឃើញអូខេឥឡូវយើងមើលតទៀត use one and one after adjective អូខេការប្រើប្រាស់ once ហើយនឹង once ហ្នឹងពីក្រោយគុណនាមឥឡូវយើងមើលឧទាហរណ៍នេះតែម្ដងLook at those two girlsមើលក្មេងស្រីពីរនាក់នោះអូខេ Look at those two girls ឃើញស្រីពីរនាក់នោះឃើញស្រីពីរនាក់អត់ Sreyroth is the tall one អូខេ and Sreynoch is the short one អូខេអញ្ចឹងមើលក្មេងស្រីពីរនាក់នោះ Sreyroth គឺជាគេប្រើ tall ហើយនេះ tall adjective អូខេ one គឺជា one មិនអញ្ចឹងហ៎Sreynoch is the tall one Sreyroth គឺជាអ្នកដែលមួយម្នាក់ដែលខ្ពស់ណាម្នាក់ដែលខ្ពស់ and Sreynoch is the short one ហើយ Sreynoch គឺជាម្នាក់ដែលទាបណាខ្លីមិនខ្លីណាម្នាក់ដែលទាបអូខេអញ្ចឹងនេះគឺគេប្រើ one ហើយនឹង one ពីក្រោយ adjective អូខេអញ្ចឹង is the
tall one ម្នាក់ដែលខ្ពស់ណា is the short one ម្នាក់ដែលទាបអូខេឥឡូវយើងមើលតទៅទៀត which is your phone okay which is your phone the red one or the black one okay which is your phone តើមួយណាជាទូរស័ព្ទរបស់ឯងអូខេតើមួយណាជាទូរស័ព្ទរបស់ឯង the red one or the black one តើមួយណាជាទូរស័ព្ទរបស់ឯងអូខេមានថា the red one នឹងន័យថាម៉េចមានន័យថា the red phone or the black phone ចង់និយាយមិនអញ្ចឹងណាអញ្ចឹង one ហ្នឹងគឺ phone អូខេអញ្ចឹង one ហ្នឹងគឺប្រើពីក្រោយគុណនាម red ហើយនឹង black ឥឡូវយើងមើលឧទាហរណ៍ទៅទៀត my pants are gone អូខេ my pants are gone ប៊ិចរបស់ខ្ញុំវាអស់ហើយណាវាខូចអស់ហើយវាតាណាបាត់អស់ហើយណាមិនដឹងតាណាទេ I need some new ones អូខេ I need some new ones អញ្ចឹងខ្ញុំត្រូវការអាថ្មីខ្លះទៀតអូខេឃើញ ones ហ្នឹងជំនួយគេតែប៉ុត I need some new pens អូខេ some new pens ប៉ុន្តែគេអត់និយាយម្ដងទៀតទេដោយសារកុំឲ្យជន់គ្នាអញ្ចឹង I need some new ones អូខេអញ្ចឹងឃើញ pen មាន s ជា plural ដែរអញ្ចឹង one កន្លែងនេះក៏ plural ដែរអូខេអញ្ចឹងកាលណា plural យើងប្រើជំនួសដោយ plural I broke my glasses okay I broke my glasses so I will have to buy some new ones អូខេអញ្ចឹងខ្ញុំវ៉ែនតាខ្ញុំខូច I broke my glass ឬក៏ខ្ញុំធ្វើខូចវ៉ែនតារបស់ខ្ញុំ so I will have to buy ខ្ញុំនឹងត្រូវតែទិញ some new ones ទិញវ៉ែនតានេះវ៉ែនតា one ហ្នឹងមិនថា some new glass មិនថាវ៉ែនតាថ្មីខ្លះទៀតអីចឹងទៅអូខេប៉ុន្តែគេអត់ប្រើ glass ទេគេប្រើ one ជំនួស glass វិញព្រោះយើងនិយាយរួចម្ដងហើយអូខេយល់ច្បាស់បងប្អូនគ្នាឥឡូវតទៀតឥឡូវ one and one after the ណា one គឺប្រើពីក្រោយ the អូខេ let's ឥឡូវមើលម្ដងទៀតណា let's look at the picture តើយើងមើលរូបថតឬតើយើងមើលរូបភាពឬយើងមើលរឿងថត the one we took in Siem Reap last week អូខេ the ones អូខេតាមពិត the one មាន s សំទោសអត់មាន s ខុសហើយណាចង់និយាយថារូបថតទាំង line ណាកន្លែងនេះណាឃើញ picture ខាងមុខមាន s ហ៎អញ្ចឹង let's us look at the picture តើពួកយើងមើលរូបថតណាតោះមើលរូបថត the one we took in Siem Reap មើលរូបថតដែលយើងបានថតនៅ Siem Reap ហ្នឹងកាលពីអាទិត្យមុនហ្នឹងណាអូខេអញ្ចឹង the one ហ្នឹងគឺជំនួសឲ្យពាក្យ picture នេះអូខេអញ្ចឹងគេលេងនិយាយថាតើយើងមើលរូបភាពរូបភាពដែលយើងថតនៅ Siem Reap ហ្នឹងណាអញ្ចឹងទេភាសាអង់គ្លេសគេអត់និយាយពីរដងអញ្ចឹងទេអញ្ចឹងគេព្យាយាមប្រើពាក្យជំនួសអូខេតោះនេះអស់នេះអូខេតទៅទៀត look at those kids អូខេមើលក្មេងៗអស់នោះក្មេងទាំងអស់នោះមើលក្មេងអស់នោះ Monique is the one in the red shirt អូខេ Monique is the one ឃើញ one ហ្នឹងកើតដឹកហ៎ Monique គឺជាម្នាក់ដែលឬក៏ជាក្មេងម្នាក់ដែលអូខេ in គឺជា the kid នៅកន្លែងនេះ the kid គេប្រើវិជ្ជា kid ហ្នឹងណាប៉ុន្តែ kid ហ្នឹងតែ Monique ម្នាក់ទេអញ្ចឹង Monique is the kid in the red shirt គឺជាក្មេងម្នាក់ដែលឬក៏ម្នាក់ដែលពាក់អាវក្រហមណាពាក់អាវ T-shirt ពណ៌ក្រហមហ្នឹងអូខេ I love drinking coconut អូខេ I love drinking coconut the ones មានអេកន្លែងមិនត្រូវអូខេ I love drinking coconut ខ្ញុំចូលចិត្តផឹកទឹកដូងអូខេ the ones from Kampot មានន័យថាone ហ្នឹងដូងណាដូងcoconut ហ្នឹងគេសេម្ដងទៀតគេអត់ទៅសេនេះទេគេប្រើ the one តែម្ដងណាថាដូងដែលមកពីកំពតហ្នឹងណាគេចង់និយាយអញ្ចឹងអូខេអញ្ចឹង one ហ្នឹងប្រើពីក្រោយ the ណាបើប្រែថាមួយដែរឬមនុស្សម្នាក់ដែរឬក៏អ្វីដែរអញ្ចឹងទៅអូខេច្បាស់អត់ទាំងអស់នេះបើមិនច្បាស់អាចសួរមកខ្ញុំឆ្លើយម្ដងទៀតណាពួកខ្ញុំយល់អាចយល់តែឯងក៏មិនដឹងដែរអូខេតទៅទៀត use one ហើយឬក៏ once after which យើងប្រើ once ឬក៏ once ពីក្រោយពាក្យ which អូខេអញ្ចឹង you can borrow my car អូខេ you can borrow my car អញ្ចឹងអ្នកអាចខ្ចីឡានខ្ញុំបាន which one do you want តែអាឡានមួយ which one ហ្នឹងគឺជំនួសឲ្យពាក្យឡាននេះអូខេតែ which one do you want តែឡានមួយណាដែលអ្នកចង់បានឬចង់យកទៅជិះចង់ខ្ចីអញ្ចឹងណា which one តែពិតពាក្យបញ្ញវា which one do you want to borrow there are many bags which one are yours អូខេ
which one are yours ចឹងមានកាបូបច្រើនណាស់មានកាបូបច្រើនមែនតើណា which one តើកាបូបណា are yours ដែលជារបស់អ្នកចឹងអ្នកមាន2 3កាបូបឬក៏អានេះនិយាយស្ដាប់ plural ណាចឹងwhich one ហ្នឹងមានន័យថាកាបូបមួយណាមិនថាកាបូបមួយណាមិនតែមួយទេកាបូបណាខ្លះចង់និយាយថាកាបូបណាខ្លះជារបស់ឯងអីចឹងទៅប្រើ which ones អូខេកាលណាអបយើងមានកាបូប3 ម្នាក់ក៏4 ម្នាក់អញ្ចឹងទៅអញ្ចឹងកាបូបច្រើនដល់នេះតើមួយណាជារបស់ឯងតើកាបូបណាខ្លះជារបស់ឯងអញ្ចឹង which ones មាន s ណា which ones តើកាបូបមួយណា are yours តែជារបស់អ្នក are your bag អីចឹងទៅ your ហ្នឹងមកពី your bag វាជា pronouns these glasses are nice these glasses are nice វ៉ែនតាទាំងអស់នេះស្អាតណាស់ which ones do you want to buy which ones do you want to buy តើអាគូណាឬក៏អាណាដែលអ្នកចង់ទិញណាដោយសារតែវ៉ែនតាគឺជាglasses ហ្នឹងគឺមកគូវាគឺមានភួរចនៈស្រេចអញ្ចឹងត្រូវតែប្រើ ones តទៅទៀត how about uncountable noun ចុះ uncountable noun វិញយើងប្រើមិន with uncountable noun we use some or any or nothing not one or once អូខេជាមួយនឹងនាមរាប់មិនបានយើងប្រើ some ឬក៏ any ឬក៏មិនប្រើអីទាំងអស់ហើយក៏មិនប្រើ one ឬក៏មិនប្រើ once នឹងដែរអូខេឥឡូវយើងមើលតែម្ដង I ordered juice but they did not have any អញ្ចឹងណា I ordered juice but they did not have any អញ្ចឹងតាមពិតទៅពាក្យពេញវាគឺ they did not have any juice អូខេតែគេលុប juice ចេញគេអត់និយាយម្ដងទៀតទេធម្មតាអាចត្រូវ they did not have anyone ប៉ុន្តែដោយសារតែវាជា uncountable noun គេអត់ប្រើ one ទេគេប្រើតែ any ទេអញ្ចឹងណាអញ្ចឹង I order juice ខ្ញុំកំងទឹកផ្លែឈើទឹកក្លុកផ្លែឈើអញ្ចឹងណា but ទឹកផ្លែឈើ but they did not have any ប៉ុន្តែគេអត់មានទឹកក្លុកទេទឹកផ្លែឈើនោះទេប៉ុន្តែគេអត់ប្រើ any juice ទេហើយក៏គេអត់ប្រើ anyone ដែរគឺគេប្រើ any ទេចំណាំមើលអរគ្នាឥឡូវយើងមើលបន្តទៀត if you need some money I can lend you some បើសិនជាអ្នកត្រូវការលុយខ្ញុំអាចឲ្យអ្នកមួយចំនួនមិនថាខ្ញុំអាចឲ្យលុយអ្នកមួយចំនួនតែប៉ិត I can lend you some money ប៉ុន្តែ money គេនិយាយខាងដើមហើយអញ្ចឹងគេនិយាយតែ some ទេអូខេអញ្ចឹងគេអត់ជំនួស one ហើយគឺ once ទេគឺគេប្រើពាក្យ some នេះតែម្ដង if you need some money I can lend you some បើអ្នកត្រូវការលុយខ្លះលុយថែមទៀតខ្ញុំអាចឲ្យអ្នកខ្ចីមួយចំនួនអញ្ចឹង uncountable noun អត់ប្រើ once ទេ apple juice is cheap អញ្ចឹង apple juice is cheap អញ្ចឹងទឹកផ្លែប៉ោមគឺធូរថ្លៃឬក៏ថោក but orange is expensive តាមពិត orange កន្លែងនេះត្រូវមាន orange juice but orange juice ឃើញទេ apple juice កន្លែងនេះ orange juice is expensive កន្លែងនេះគេចង់បញ្ជាក់ថាអូខេ apple juice is cheap but orange juice is expensive ប៉ុន្តែគេអត់និយាយពាក្យ juice ម្ដងទៀតទេគេនិយាយម្ដងហើយអញ្ចឹងគេនិយាយថា apple juice is cheap but orange is expensive ណាគេលុប juice ចេញហើយចង់និយាយថាគេដាក់តទេ nothing after orange អញ្ចឹងគេដាក់ខាងក្រោយ orange ហ្នឹងគឺដាក់តទេហ្មងលោះចោលហ្មងណាយល់ទេអស់គ្នាកន្លែងនេះបើសិនជាអត់យល់ comment សួរណាខ្ញុំមានដំណឹងមួយចង់ណែនាំប្រាប់អ្នកទាំងអស់គ្នាគឺខ្ញុំមាន channel ថ្មីមួយទៀតដែលមានឈ្មោះថា Socheat English ណាឥឡូវយើងចូលទៅមើលក្នុង YouTube តែម្ដងនេះគឺជា channel ថ្មីរបស់ខ្ញុំដែលខ្ញុំនឹងផុសតែអត្ថបទបកប្រែកាសែតទេដែលមានឈ្មោះថា Socheat English ណា S O C H E A T ដក clear មក English E N G L I S H ឬហើយអ្នកនេះ enter មកអ្នកនរគ្នាឃើញ channel របស់ខ្ញុំដែលអ្នកនរគ្នាកំពុងមើលនេះហើយទាញចុះក្រោមមកឃើញ channel ថ្មីដែលឈ្មោះ Socheat English នេះអូខេហើយអ្នកនរគ្នាអាច subscribe វាចុច subscribe ហើយរួចហើយសញ្ញាកណ្ដឹងដើម្បីឲ្យអ្នកនរគ្នាអាចទទួលបាននៅមេរៀនថ្មីដែលខ្ញុំនឹងផុសនៅអត្ថបទកាសែតជាប្រចាំថ្ងៃអញ្ចឹងណាហើយនៅក្នុងនេះអ្នកនរគ្នាមើលក្នុងនេះឃើញវីដេអូនេះសិតតែវីដេអូអត្ថបទបកប្រែកាសែតដែលខ្ញុំបានផុសមួយរយៈកន្លងមកនេះទឹមនឹងផុសប្រហែលខ្ញុំទៅបង្កើតបានប្រហែលថ្ងៃទេប្រហែលជា2អាទិត្យអញ្ចឹង complete ណាអរគុណច្រើនអ្នកនរគ្នាសូម complete ជួយ subscribe ដើម្បីទទួលបានមេរៀនកាសែតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់